ើយើងមិនដាំនៅក្នុងដីតិចបងប្អូនអើបាធ្វើដីឡើងស្អាតមានគ្រប់មុខបងប្អូនណាសាក់ស្អើនេះដើមទ្រាំទ្រាំបងប្អូនណាបាទទ្រាំអានេះសាក់ស្អើឡើងត្រើងហើយនេះតែជាត្រើងហើយនៅតែគួនតែគួនបងប្អូននេះស្អីទេកូនសាក់ស្អើនោមហ្នឹងតែមើលគេក្រាប់ហ្នឹងតែប្លង់មកកណោ7ផ្កាយូរដែរក្តាប់ហ៎ណា7ផ្អែម7ជូរនេះលោកមីបងប្អូនណាលោកមីចេកលោកមីខាងនេះលើករងលើករងមានដំឡូងដំឡូងឈាមមាន់ក៏មានដែរមានប្រភេទដំឡូងបាទមានជុំវិញប្រភេទដំឡូងហ្នឹងបាទហ្នឹងដំឡូងដំឡូងហ្នឹងសៃផ្អែមបាទដើមចេកគាត់ទៅដៃដើមចេកឲ្យដំឡូងនេះសៃផ្អែមដែរនេះអំពិលនេះធំណាស់អាចបេះត្រួយ7បានបងប្អូននេះនេះតូចទេបងប្អូនតែអាចដាំបានច្រើនដាំខាងនេះមកលម៉ើបាទយកដើមលម៉ើមកបាទដាំគៀនខាងនោះអាក្លុកវាចាស់ខ្ញុំជីកនោះចង់ដាំឲ្យឡៃហ្នឹងខ្នុលចាញ់ទឹកអីបាទខ្នុលវាចាញ់ទឹកអីនេះអូសដាយសដាយគូអីបាទនេះសដាយគូមែនបាទដាយគូឲ្យទៅសក់បងប្អូនលាយគ្នាណាត្រើងអ្ហាអូបកងឡាយខ្ញុំស្អីបើមើលដីចំការចំការនេះកូនចំការតែកញ្ចុះមួយប៉ាហ្មងធ្វើស្មៅស្អាតហើយដាក់កញ្ចុះមួយចាបើប៉ាតែងសួនហ្នឹងនេះសិតដើមអីនេះសសក់ដែរអីតឡាអូតឡាមិនស្មៅគាត់ពងជំរះស្មៅចាក់ស្មៅនេះចូលតែនេះធ្វើតោបើនេះវិញធ្វើដំបងតទៅគេទៅមកទៅតែបន្តិចណាពីមកទៅមកហើយចិត្តអស់ទុកអីធ្វើអីទុកខាងលោចាំតែញទៅគេអញគំនិតអានេះគំនិតនៅនេះមួយតិចតិចដងបាទបាទតោះនេះយើងទីខ្លួនសិនតែយើងទៅទីច្បាស់បានតែមានអីទៅសិនតែយើងមានភ្លើងតតភ្លើងទៅតតភ្លើងឡូណាមួយ
ដាក់ពីប្រែកមកហើយម៉ូតូពីប្រែកបូមវិញចាក់ដីច្រើនប៉ាចង់ចាក់ដីអត់អត់ខូចដីទេអូនតំដាំទៀតនោះទៅពេងអស់ស្អីផ្អែមបងប្អូននេះតារានៅតារាហេឡូអត់ទីយូមកដីចំការប្រហែលជាអត់ដល់គេសើមកហិតាពីហិតាដីចំការអត់ទីយូមកយ៉ានោះលើកយកមកឲ្យតាតែប៉ាដាក់ទីតាំងដាក់ហែដាក់កុំឲ្យកាប់ចោលលម៉ើដាក់គេនោះមុខអត់ទៅដាក់មិនដល់មុខទេដកឃ្លាលនេះវាអាចអត់ទៅនេះសិរកូនត្រឡាចកូនអីបងប្អូនណាល្អណាច្រើនណាប៉ាគាត់នេះធ្វើប៉ានេះធ្វើខ្ញុំមកសាមមុននោះខ្ញុំគ្រាន់តែបោចតែដើមខាងសបោចដើមបាឡាអីផ្សេងផ្សេងនេះណាឥឡូវប៉ាគាត់ដាំមានច្រើនខាងនេះត្របខាងនោះក៏ត្របដែរមិញក៏ហូរហែហើយដាំថ្នោតពីដើមនេះលក់បងប្អូនណាទិញគាត់លក់ហ្មងនេះថ្នោតពីដើមនេះមកល្មមមិនខ្ពស់ណាស់ណាណាណែត្របមកដល់នេះទៀតហើយនេះសាគូបើសាគូវិញមិនចេះនិយាយមិនចេះតិចសាគូដើមយោដើមរុំនេះមរុអើនេះពេលទឹកប្រាំងតទៅពេលធោះតទៅតាមអើក៏ទីបានផលពីដៃគួយនៅទីសក់តែអត់